bà miền nó già nó cắt lại đó. ទៅពីខាងសាពៀនមកអត់អត់មកចឹងនៅណាទីណាទៅទៅនៅវិញស្អោយហីយើងតាមខ្ញុំគិតមិនមកពីសាពៀនទេសាពៀនរៀងតឹងហើយមកពីម៉ាស៊ីនវារៀងស្អោយតែដឹងហើយស្អោយយ៉ាងនេះជួយមើលផងតាមភាពតាម